dương một mơ pi vịt thi nghiក្នុងការធ្វើបង្គាអំបិលម្ទេសដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe complete ជួយ like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបង្គាហ្នឹងយើងអាចញ៉ាំវាជាមួយនឹងបាយឬក៏យើងញ៉ាំវាជាមួយនឹងស្វាយខ្ចីវាមានរសជាតិហិតតែឆ្ងាញ់បើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើបង្គាក្រៀមហ្នឹងមួយចានចង្កឹះហើយនឹងមួយចានចង្កឹះទូចនេះសម្រាប់យកវាមកបុកជាមួយនឹងអំបិលម្ទេសប្រើទឹកក្តៅមកសោះវាលាងសម្អាតវាឲ្យស្អាតសិនម្ទេសខ្ញុំកាត់វាជាដុំតូចៗបើសិនជាយើងចូលចិត្តហឹរខ្លាំងអាចដាក់ឲ្យលើសហ្នឹងក៏បានដែរបុកម្ទេសឲ្យម៉ត់សិនខ្ទឹមសខ្ញុំប្រើកន្លះមើមបុកវាឲ្យម៉ត់អានេះបង្គាមួយចានចង្កឹះទូចនេះហ្នឹងខ្ញុំដាក់ចូលបុកវាឲ្យម៉ត់ដែរបន្ទាប់ពីខ្ញុំបុកវាឲ្យម៉ត់ហើយខ្ញុំប្រើស្ករស3ស្ពាយបាយបុកវាហើយលាយវាឲ្យចូលជាតិគ្នាល្អប៊ីចេងមួយស្លាបកាហ្វេអំបិលមួយស្លាបកាហ្វេវាឲ្យចូលជាតិគ្នាសព្វល្អបន្ទាប់ពីខ្ញុំបុកវាចូលជាតិសព្វគ្នាល្អហើយខ្ញុំដូរដាក់ចូលទៅក្នុងបង្គាលាយវាឲ្យសព្វគ្នាល្អបន្ទាប់មកខ្ញុំច្រកវាដាក់ក្នុងកែវហើយយកវាទៅទុកនៅក្នុងទូទឹកកកវាតាមមកយកវាលាយស្ករចេញទឹកអីតែបើសិនជាយើងចូលចិត្តញ៉ាំកូកូអញ្ចឹងក៏បានដែរបង្គាអំបិលម្ទេសរបស់ខ្ញុំបានរួចរាល់ហើយតែនេះតែឆ្ងាញ់អរគុណចំពោះការទស្សនា